បាទសូមគោរពជម្រាបសួរដល់អស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូនទាំងអស់គ្នាសុខសប្បាយនិងក្រុមគ្រួសារសុខសប្បាយដែរខ្ញុំពិតជារំភើបនៅក្នុងការចូលរួមផ្នែកបាទជាមួយនឹងលោកអ្នកបងប្អូនទាំងអស់គ្នាលោកគ្រូសុថាហើយនិងខ្ញុំគឺព្យាយាមរកព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីលើកទឹកចិត្តដល់លោកអ្នកបងប្អូនទាំងអស់គ្នាពិតជាអរគុណលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងការចូលរួមផ្នែកនិងទទួលបាននៅកម្លាំងចិត្តហើយទទួលបានកម្លាំងចិត្តចែករំលែកកម្លាំងចិត្តនេះដល់អ្នកដទៃទៀតផងដែរនៅថ្ងៃនេះខ្ញុំមានមេរៀនមួយទៀតបាទប៉ុន្តែពីថ្ងៃនេះទៅប្រហែលជា4ឬក៏5សប្តាហ៍បាទទៅថ្ងៃខាងមុខគឺយើងនឹងរៀនអំពីការយកឈ្នះលើសមរភូមិនៃគំនិតបាទការផ្លាស់ប្ដូរគំនិតនាំមកនៅការផ្លាស់ប្ដូរជីវិតបើសិនជាចង់បានជីវិតក្រនបើជាងនេះត្រូវតែផ្លាស់ប្ដូរគំនិតរបស់យើងឲ្យក្រនបើជានឹងទៅទៀតលោកអ្នកបងប្អូនមានការគិតជាច្រើនខ្ញុំចង់អាននៅក្នុងអត្ថបទគម្ពីរមួយគឺលោកសាវៈពូលគឺគាត់ជាគ្រីស្ទូតគាត់មានបទពិសោធន៍ច្រើនគាត់មានការអប់រំខ្ពស់ហើយគាត់បែរទៅជាគាត់និយាយកន្លែងទៅនេះនៅក្នុងព្រះគម្ពីររ៉ូមព្រះគម្ពីររ៉ូមជំពូកទី7ខទី15ថាគាត់និយាយថាត្បិតខ្ញុំមិនយល់អ្វីដែលខ្ញុំធ្វើទេគាត់ថាអត់យល់អត់យល់នៅអ្វីដែលខ្ញុំគាត់ធ្វើទេកិច្ចការណាដែលខ្ញុំចង់ធ្វើខ្ញុំមិនធ្វើរីឯកិច្ចការណាដែលខ្ញុំស្អប់ខ្ញុំបែរទៅជាធ្វើទៅវិញគាត់ថាអត់យល់កិច្ចការណាដែលគាត់ឃើញថាល្អគាត់ចង់ធ្វើបែរទៅជាអត់ធ្វើហើយកិច្ចការណាដែលអត់ចង់ធ្វើសោះទីបញ្ចប់ទៅជាធ្វើទៅវិញគឺលោកពូលក៏មានការស្ទះមួយចំនួននៅក្នុងដំណើរជីវិតរបស់គាត់ដែរចុះបើលោកអ្នកបងប្អូនវិញលោកអ្នកបងប្អូនមនុស្សគ្រប់គ្នាមានការស្ទះនៅក្នុងជីវិតរបស់ខ្លួនរៀងៗខ្លួនខ្ញុំក៏ស្ទះនៅផ្នែកមួយចំនួនលោកអ្នកបងប្អូនមានផ្នែកមួយចំនួនស្ទះដែរក៏ប៉ុន្តែយើងនឹងរៀនអំពីព្រះបន្ទូលរបស់ព្រះជាអម្ចាស់ដើម្បីយកជ័យជម្នះទៅលើការស្ទះជាងមើលទៅក្នុងព្រះគម្ពីរពីករិនថូសពីករិនថូសជំពូកទី10ខ្ញុំអានខទី3ដល់ខទី5លោកគាត់បាននិយាយថាលោកពលពីខាងដើមខ្ញុំអានរោមវិញថាគាត់អត់យល់អត់យល់កិច្ចការណាគាត់ចង់ធ្វើបែរទៅជាអត់ធ្វើកិច្ចការណាមិនចង់បែរទៅជាធ្វើអញ្ចឹងចូលមកដល់កន្លែងទីនេះគឺលោកពលគាត់បានឆ្លើយតយុទ្ធជាមួយនឹងការចោទប្រកាន់របស់ពួកអាចារ្យដែលធ្វើទុកបុកម្នេញដល់លោកកាលណាទៅនឹងលោកបានបង្រៀនប្រាប់មនុស្សដែលនៅក្នុងទីក្រុងកូរិនថូស2កូរិនថូសជំពូកទី10ខ3ដល់ខ5គាត់បានប្រាប់ថាទោះបីយើងមាននិស័យជាមនុស្សក៏ដោយនិស័យជាមនុស្សលក្ខណៈជាមនុស្សកន្លែងនឹងគឺចង់សំដៅទៅលើថាភាពជាមនុស្សដែលរស់នៅលើផែនដីមនុស្សបែបលោកីយ៍គឺគិតបែបតែខ្លួនឯងគិតបែបលោកីយ៍គិតបែបគេដែលមានបទពិសោធន៍បែបលោកីរបៀបលោកីគឺគេធ្វើទៅតាមគ្នាតគ្នាក៏ប៉ុន្តែលោកបានប្រាប់ថាយើងមិនតយុទ្ធបាទតមកយុទ្ធតាមរបៀបមនុស្សលោកីដែរបាទដូច្នេះយើងក៏មិនតយុទ្ធតាមរបៀបលោកីដែរគាត់និយាយយើងរស់នៅលោកីមែនក៏ប៉ុន្តែយើងមិនត្រូវតយុទ្ធបែបលោកីដែរចង់និយាយថាកន្លែងដែលតយុទ្ធនឹងខ្ញុំមើលពាក្យជាភាសាក្រិចគេនិយាយថា stratuo stratuo បាននិយាយថាគេបកប្រែថាគឺជាការធ្វើអបេសកកម្មនៃសង្គ្រាមឬមួយក៏នាំទីហ៊ានទៅធ្វើសង្គ្រាមឬក៏នាំទីហ៊ានចូលទៅធ្វើសង្គ្រាមនៅសមរភូមិបានន័យថានៅក្នុងគំនិតរបស់មនុស្សមានសមរភូមិច្រើនដែលចូលមកកាន់គំនិតរបស់គាត់គឺកន្លែងនេះពាក្យហ្នឹងពាក្យថា stratuo ហ្នឹង
គឺជាពាក្យដែលមេបញ្ជាការគេនិយាយថាអូអ្នកឯងត្រូវប្រយុទ្ធបែបនេះត្រូវប្រយុទ្ធបែបនេះត្រូវប្រយុទ្ធបែបនេះគឺនៅពេលដែលគេនាំទាហានរបស់គេចូលទៅកាន់សមរភូមិអញ្ចឹងកន្លែងនឹងលោកប៉ូលបានប្រាប់ថាណៃនោះនៅក្នុងលោកកៃមែនក៏ប៉ុន្តែរបៀបដោះស្រាយបញ្ហានៅក្នុងជីវិតនេះកុំដោះស្រាយបែបមនុស្សលោកធម្មតានោះឡើយគាត់បាននិយាយអញ្ចឹងក៏តាមរបៀបលោកកៃដែរត្បិតគ្រឿងសាស្ត្រាវុធដែលយើងប្រើគាត់ចង់និយាយថាអាវុធដែលយើងប្រើលោកអ្នកបងប្អូនគាត់បានប្រាប់អ្នកក្រុងកូរិនថូសអាវុធដែលយើងប្រើមិនមែនអាវុធខាងលោកកៃទេគឺជាអាវុធដ៏មានឫទ្ធានុភាពមកពីព្រះជាអម្ចាស់គាត់ចង់និយាយថាអាវុធដែលយើងប្រើហ្នឹងមិនមែនយកកំភ្លើងយកដាវយកលំពែងអាវុធហ្នឹងយកទៅធ្វើបាបគេមិនមែនអញ្ចឹងទេមិនមែនអាវុធបែបហ្នឹងទេគឺជាអាវុធដែលមកពីព្រះជាម្ចាស់អាវុធដ៏មានឫទ្ធានុភាពដើម្បីតយុទ្ធដើម្បីតតាំងដើម្បីធ្វើសង្គ្រាមដែលចូលមកកាន់គំនិតរបស់យើងជារៀងរាល់ថ្ងៃនេះបាទអញ្ចឹងគឺពាក្យថាអាវុធដ៏មានឫទ្ធានុភាពខ្ញុំមើលពាក្យថាឫទ្ធានុភាពកន្លែងទៅនេះគឺភាសាក្រិចបកប្រែថាឌូណាតូសឌូណាតូសដូណាតូសវាមានណាមួយនោះគេពេលថាដូណាមាសអាកន្លែងទៅនេះគេថាដូណាតូសដូណាតូសគឺជាលទ្ធភាពដែលអាចធ្វើបានចង់និយាយថាមានអាវុធនឹងយកមកអាចប្រយុទ្ធតតាំងបានពាក្យមួយទៀតថាអាវុធដែលពេញទៅដោយអំណាចសក្តានុពលគឺអាវុធខ្លាំងគឺខ្លាំងមែនទែនពាក្យមួយទៀតមកប្រែថាខ្លាំងតាមផ្នែកសពាវុធខ្លាំងទាំងផ្នែកសេដ្ឋកិច្ចគឺយករបៀបយកអាវុធរបស់ព្រះជាម្ចាស់មកដោះស្រាយជាមួយបញ្ហាសមរភូមិនៅក្នុងគំនិតរបស់យើងកាបោប្រែមួយទៀតគេបាននិយាយថាអំណាចដែលអាចធ្វើអ្វីមួយទៅបានចង់និយាយថាម៉េចសមរភូមិនឹងវាកើតមានមែនបាទសង្គ្រាមនៃគំនិតនឹងវាកើតអាចមានមែនក៏ប៉ុន្តែយើងយកអាវុធដែលមកពីព្រះជាអម្ចាស់យកទៅធ្វើសង្គ្រាមនៅក្នុងសមរភូមិនៃគំនិតហ្នឹងនោះវានឹងតែងតែឈ្នះបាទគឺមកពីព្រះជាអម្ចាស់ដែលអាចរំលំកំពែងបន្ទាយនានាវាមានកំពែងវាមានបន្ទាយមានបន្ទាយមួយចំនួននៅក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់បន្ទាយហ្នឹងគឺជាកន្លែងដែលរឹងមាំដែលវាព្យាយាមធ្វើបាបមនុស្សដែលវាព្យាយាមដាក់មនុស្សនៅក្នុងទ្រុងគឺថាយើងអាចនិយាយថានៅក្នុងគុកដែលមានសាតាំងបានដាក់មនុស្សគឺដាក់នៅក្នុងនោះឧទាហរណ៍អ្នកខ្លះគាត់ជាប់គុកផ្នែកណាគាត់រស់ដើរហើរធម្មតាយើងមើលថាអ្នកនឹងជាប់គុកមិនគាត់ប៉ុន្តែគុកនៃគំនិតរបស់គាត់គុកនៃគំនិតរបស់គាត់ដល់ថាខ្ញុំនឹងមិនដែលធ្វើអីកើតទេគុកនៃគំនិតនិយាយថាអូអ្នកឯងជាអ្នកក្រគឺក្រតពូចតចំនួនអ្នកឯងកើតមកទទួលតែងទៅទទួលបណ្ដាសាហ្នឹងហើយគឺតែងថាគ្មានអ្នកណាស្រឡាញ់ខ្ញុំទេគ្មានអ្នកណាឲ្យតម្លៃខ្ញុំទេខ្ញុំជាមនុស្សចោលមួយសៀតខ្ញុំទៅរកអ្នកណាតាក់ទងជាមួយអ្នកណាគឺគ្មានអ្នកណាម្នាក់គេស្រឡាញ់យើងគេឲ្យតម្លៃយើងគឺគ្មានតម្លៃអីទាំងអស់អានេះគឺជាគុកដែលមានសាតាំងបណ្ដានៅពេលដែលមនុស្សធ្លួយម្ដងធ្លួយពីរដងប្រព្រឹត្តខុស3 4ដងគឺមនុស្សចាប់ផ្ដើមមានអារម្មណ៍ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាត្រួតពិនិត្យមើលថាតើបន្ទាយអីខ្លះដែលវាកំពុងតែធ្វើឲ្យលោកអ្នកបងប្អូនគឺនៅជាប់ស្ទះកាលណាតើលោកអ្នកបងប្អូនជាប់ស្ទះនៅក្នុងបន្ទាយហ្នឹងបន្ទាយហ្នឹងវានឹងខំលោកអ្នកបងប្អូនទុកវាមិនឲ្យលោកអ្នកបងប្អូនមានសេរីភាពអាចធ្វើកិច្ចការច្រើនទៀតទេបាទជាងគឺថាឲ្យរំលំកំពែងបន្ទាយហ្នឹងយកអាវុធដែលមកពីព្រះអង្គអាវុធដែលមកពីព្រះអង្គគឺជាព្រះបន្ទូលដែលមុតស្រួចជាងដាវមុខពីរជាព្រះបន្ទូលរបស់ព្រះជាអម្ចាស់ដ៏មានព្រះជន្មគង់នៅដែលពេញទៅដោយព្រះចេស្តាយកព្រះបន្ទូលរបស់ព្រះអង្គប្រកាសទៅលើសមរភូមិឧទាហរណ៍ថាមានអ្នកណាម្នាក់ជាប់ស្ទះជាមួយនឹងកំពែងបន្ទាយនៃការលេងល្បែងអញ្ចឹងគឺ
បើសិនជាឬមួយក៏បើសិនជាលោកអ្នកលោកអ្នកបងឃើញអ្នកណាម្នាក់ជាប់ស្ទះជាមួយនឹងកំពែងនៃបន្ទាយដែលលេងល្បែងអញ្ចឹងយើងមិនដាក់ទោសគាត់យើងមិនមែនថ្កោលទោសគាត់យើងប៉ុន្តែផ្ទុយទៅវិញយើងយកព្រះបន្ទូលរបស់ព្រះអង្គយើងប្រកាសព្រះបន្ទូលព្រះអង្គពីចម្ងាយកុំប្រកាសដាក់គាត់ប្រកាសពីចម្ងាយប្រកាសថាគាត់មានសេរីភាពគាត់នឹងចេញរួចអំពីស្ថានភាពនេះលេងល្បែងស៊ីសងពេលាអវាសាយផ្សេងផ្សេងលោកអ្នកបងប្អូនហើយមួយទៀតថាយើងរំលំការរិះគិតការរិះគិតមានការរិះគិតមួយចំនួនចូលមកក្នុងមនុស្សចូលមកក្នុងខ្ញុំចូលមកក្នុងលោកអ្នកបងប្អូនទាំងអស់គ្នាគឺមានការរិះគិតជាច្រើនតាមការសិក្សារបស់អ្នកវិទ្យាសាស្ត្រគេបានមើលឃើញថាការរិះគិតក្នុងមួយថ្ងៃចូលមកក្នុងមនុស្សម្នាក់មានពី 60,000 ទៅ 80,000 គំនិតវ៉ាវការរិះគិតច្រើនមែនទែនពី 60,000 ទៅ 80,000 គំនិតយើងគិតមើលទាំង 60,000 ទាំង 80,000 យើងថាទឹកតែ 60,000 ចុះថាប់ថឹម 50,000 ចុះ 50,000 គំនិតអញ្ចឹងតើ 50,000 គំនិតហ្នឹងយកប្រែយកយើងយកអាគំនិតទាំង 50,000 ហ្នឹងយកមកអនុវត្តក្នុងជីវិតអត់អត់ទេពេលខ្លះមានតែ1មានតែ2មានតែ3មានតែ4ទេពេលខ្លះមានតែ1ផងក្នុងមួយថ្ងៃអញ្ចឹងបានន័យថាម៉េចលោកអ្នកមូលវាមានគំនិតជាច្រើនចាក់ស្រេះចូលមកក្នុងគំនិតនៅក្នុងខួរក្បាលរបស់លោកអ្នកបងប្អូនច្រើនអញ្ចឹងលោកអ្នកមូលត្រូវរៀនអំពីរបៀបដែលតែពេលវាចូលមកមានអាខ្លះយើងទុកមានអាខ្លះយើងបញ្ចេញចោលអញ្ចឹងគឺមានស្អីទៀតគំនិតឆ្មាងកន្ទ្រើងទាំងប៉ុន្មានគំនិតដែលអាក្រក់ទាំងប៉ុន្មានគំនិតដែលអវិជ្ជមានទាំងប៉ុន្មានគំនិតដែលនាំឲ្យលោកអ្នកបងប្អូនបានជាប់ទោសជាប់គុករបស់មារសាតាំងទាំងប៉ុន្មានយកគំនិតហ្នឹងយកចាប់វាឲ្យជាប់លោកអ្នកបងប្អូនព្រឹងទាំងប៉ុន្មានដែលរារាំងមិនឲ្យស្គាល់ព្រះជាម្ចាស់ហើយគៀប្រមូលចិត្តគំនិតមកឲ្យស្ដាប់បង្គាប់ព្រះគ្រីស្ទវិញប្រមូលយកមកទាំងអស់គំនិតឯងគិតអវិជ្ជមានគំនិតឯងអវិជ្ជមានទៅតែចេញក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទគំនិតឯងគ្មានសិទ្ធមានអធិពលលើជីវិតរបស់យើងបានឡើយគំនិតអវិជ្ជមានឯងត្រូវតែចេញពីយើងហ៎មានគំនិតអីទៀតមានគំនិតថាយើងនឹងមិនដែលធ្វើអីកើតទេឬមួយមានគំនិតថាខ្ញុំចាស់ជ្រុលហើយខ្ញុំនឹងមិនដែលអាចសម្រេចអីទៀតទេអស់សង្ឃឹមប្រកាសថាភាពអស់សង្ឃឹមទៅតែចេញក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវវាយើងចាប់វាជាប់លោកអ្នកបងចាប់គំនិតនឹងជាប់ចឹងបានខ្ញុំប្រាប់ថាលោកអ្នកបងសូមមើលវាមើលវាចាប់គំនិតនឹងជាប់ហើយយកគំនិតនឹងយកទៅចងវាហើយយើងដាក់ឲ្យក្រោមថាអត់ទេគំនិតឯងអវិជ្ជមាននឹងអត់កើតទេយើងមិនទទួលយកឯងទេតែផ្ទុយទៅវិញព្រះរបស់យើងជាព្រះដែលអាចជួយយើងព្រះរបស់យើងជាព្រះដែលឆ្លើយតបពាក្យអធិដ្ឋានរបស់យើងព្រះរបស់យើងនឹងជួយឲ្យយើងចេញរួចព្រះរបស់យើងនឹងទម្លុះទម្លាយកំពែងដែលមារសាតាំងបានដាក់គុកគំនិតរបស់យើងលោកអ្នកបងប្អូនសំខាន់ណាស់គឺមារសាតាំងបានដាក់គុកយើងសពបែបសពយ៉ាងផ្នែកសុខភាពក៏ចឹងដែរជុំកាវាធ្វើឲ្យយើងឈឺរហូតលោកអ្នកបងប្អូនយើងត្រូវតែប្រកាសលើវាប្រកាសលើវាថាយើងមានសេរីភាពដោយសារស្នាមរបួសរបស់ព្រះជាអម្ចាស់លោកអ្នកបងប្អូនឆ្នាំនេះគឺជាឆ្នាំដែលយើងកាន់តែខិតជិតចូលទៅរកព្រះជាអម្ចាស់យើងជឿថាព្រះអង្គនៅខាងយើងយើងមិនបារម្ភពេកទេដោយសារតែមានបញ្ហានៅលើផែនដីទាំងមូលយើងមិនបារម្ភពេកទេដោយសារតែបញ្ហាមេរោគបញ្ហាសេដ្ឋកិច្ចនៅលើផែនដីទាំងមូលយើងទុកចិត្តលើព្រះជាអម្ចាស់ដ៏មានអំណាចដ៏មានបជនគង់នៅតែថាទ្រង់អាចជួយយើងបាននៅក្នុងព្រះគម្ពីរសុភាសិតជំពូកទី4ខ24 23 24ថាចូលកូនថែរក្សាចិត្តគំនិតដោយប្រុងប្រយ័ត្នថែរក្សាចិត្តគំនិតដោយប្រុងប្រយ័ត្នត្បិតចិត្តគំនិតរបស់កូនយ៉ាងណាជីវិតរបស់កូនក៏យ៉ាងនោះដែរចូលទប់មាត់កុំឲ្យពោលពាក្យអាស្រូវឡើយហើយក៏កុំក្រលាស់អណ្ដាតដោយពាក្យមូលបង្កាច់ដែរអណ្ដាតនេះជាអណ្ដាតសម្រាប់សរសើរដំណើរព្រះអង្គជាអណ្ដាតដែលលើកទឹកចិត្តមនុស្ស
ជាអណ្ដាតដែលផ្ដល់កម្លាំងចិត្តដល់មនុស្សជាអណ្ដាតដែលនិយាយចេញនៅព្រះពរកុំអនុញ្ញាតឲ្យអណ្ដាតនេះពូលពាកអស្រូវកុំអនុញ្ញាតឲ្យអណ្ដាតនេះពូលពាកមូលមកកាច់តែផ្ទុយទៅវិញនាំវាយកមកដាក់ក្រោមអតិពលរបស់ព្រះយេស៊ូវគ្រីស្ទបានន័យថាម៉េចនៅពេលដែលមានគំនិតនឹងចូលមកដល់ស្អីហើយព្រះយេស៊ូវភ្លាមព្រះយេស៊ូវជួយខ្ញុំគំនិតឯងគ្មានសិទ្ធិមានអតិពលត្រួតត្រាលើជីវិតរបស់យើងទាំងមូលទេលោកអ្នកបងប្អូនខ្ញុំជឿថាលោកអ្នកបងប្អូនកាន់តែមើលទៅកាន់ព្រះអង្គកាន់តែមើលទៅកាន់ព្រះបន្ទូលរបស់ព្រះអង្គដែលជាព្រះបន្ទូលនៃសេចក្តីសន្យាថាព្រះអង្គទ្រង់ស្រឡាញ់លោកអ្នកព្រះអង្គនៅខាងលោកអ្នកព្រះអង្គអាចជួយលោកអ្នកបងប្អូនបានសមរភូមិរបស់យើងយើងត្រូវតែយកចិត្តជំនះលើសមរភូមិនៃគំនិតនោះសូមព្រះជាអង្គម្ចាស់ផ្ដល់កម្លាំងនិងប្រទានពរលោកអ្នកបងប្អូនទាំងអស់គ្នាជួបគ្នានៅសប្ដាហ៍ក្រោយទៀតជម្រាបលា